Rương bồ rò ao tấp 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 tấp. យុទ្ធនិងនាងសុភីជាប្តីប្រពន្ធអ្នកចំការសាមញ្ញនិងប្រជាប្រិយក្នុងចំណោមគ្រួសារកសិករទាំងឡាយនៅក្នុងភូមិគេរកស៊ីដាំបន្លែលក់ថ្ងៃមួយពេលយុទ្ធត្រឡប់ពីលក់បន្លែឯផ្សារគាត់បានជួបជុំមិត្តភក្តិមួយចំនួនពាក់កណ្ដាលផ្លូវពួកគេកំពុងផឹកស៊ីនៅទៀមស្រាមួយយុទ្ធបានចូលរួមតុជាមួយគេតាមការអញ្ជើញយ៉ាងភ្លើតភ្លើនភ្លេចខ្លួនទាល់ដល់ព្រលប់ពេលនោះយុទ្ធធ្វើដំណើរទៅផ្ទះទាំងយប់ពេញដោយការស្រវឹងគាត់ងងឹតមុខបោះជំហានលេងរួចទប់ខ្លួនលេងជាប់ពេលទៅដល់ទីទួលចម្លែកមួយយុទ្ធទម្លាក់បង្គុយព្រុសទាំងចំហព្រមទាំងបញ្ចេញកំអួតស្អុយឈួលជោកជាំទីរំពេចនោះមានខ្យល់ត្រជាក់មួយបក់គួចវក់វីបង្កើតសັບក្រហមលាយធ្ងរក្រលួចប្រកបព្រមនឹងរូបបិសាចអណ្ដែតធ្លោឡើងដែរបិសាចខឹងនឹងយុទ្ធយ៉ាងខ្លាំងព្រោះយុទ្ធបានធ្វើឲ្យប្រឡាក់ទីលំនៅឋានរបស់វាបិសាចក៏ទើបសម្ដែងរិទ្ធបំប៉ោងខ្លួនធំទៅបាំងបាត់ពន្លឺព្រះច័ន្ទព្រមទាំងបន្តផងនៅសັບគំរាមហូតប្រលឹងយ៉ាងគួរឲ្យតក់ស្លុតយើងនឹងធ្វើឲ្យឯងឈឺស្លាប់យុទ្ធបើកភ្នែកមិនរួចមិនបានឃើញនិងមិនខ្លាចថែមទាំងស្រែកសម្លុតទៅបិសាចវិញថាយើងក៏នឹងទៅនាំអ្នកភូមិមកកំទេចទីនេះដែរដើម្បីឲ្យបិសាចឯងនិងកូនចៅដល់នៅក្តីវិនាសខ្ចាត់ខ្ចាយអស់ទីជំរកស្ដេចបិសាចស្ដាប់ឮហើយភិតភ័យក៏យកអាវទឹកបំបាំងកាយដែលជារតនសម្បត្តិប្រចាំត្រកូលខ្លួនជូនទៅយុទ្ធព្រមជាមួយនឹងពាក្យអង្វរករសូមទុកទីលំនៅឋាននិងសូមរាប់អានគ្នាជាមិត្តវិញយុទ្ធបានសុខចិត្តនឹងយល់ព្រមចាប់ដៃផងដែលជាមួយបិសាចតមកយុទ្ធបដិញ្ញាឈប់ផឹកស្រាហើយប្រឹងប្រែងធ្វើការមិនទំនេរដៃដោយចង់បានជីវភាពប្រសើរជាងនេះយុទ្ធបានទៅខ្ចីលុយគេធ្វើសហុយទៅរកការងារធ្វើឯស្រុកឆ្ងាយទុកភរិយាឲ្យនៅផ្ទះដាំបន្លែលក់នាយពាណិជ្ជជាថៅកែម៉ាស៊ីនកិនស្រូវគាត់នាំអង្គផងចេញទៅលក់នៅឯបរទេសយុទ្ធសុំគេធ្វើការនៅទីនោះក៏ទទួលបាននៅប្រាក់ខែរបបអាហារនិងកន្លែងស្នាក់នៅពីថៅកែដូចកម្មករដទៃដែរចំណែកឯសុភីរាល់ថ្ងៃនាងតែងតែនាំផលដំណាំទៅលក់ឯទីផ្សារបន្ថែមបន្ទាប់ពីយុទ្ធចាកចេញទៅនៅតាមផ្លូវនាងមិនបានដឹងខ្លួនថាមនុស្សចម្លែកយកចិត្តទុកដាក់គយគន់សម្រស់នាងពីក្រោយឡើយដង្ខៅស្វិតចាប់ចិត្តប្រតិព័ទ្ធលើសម្រស់សុភីលុះគាត់តាមដាននាងមកដល់ផ្ទះទើបដឹងថានាងជាប្រពន្ធរបស់យុទ្ធដែលបានទៅខ្ចីលុយគាត់កាលពីថ្ងៃមុន
អ្នកភូមិកូនបំណុលមានចិត្តថ្នឹងថ្នាក់នឹងដង្ខៅដែលយកការប្រាក់ខ្ពស់ពីពួកគាត់ដល់ពេលពួកគាត់សម្គាល់ឃើញដង្ខៅចេះតែមកអំពាក្បែររបងផ្ទះសុភីឥតឈប់ឈរក៏កើតការខ្នាញ់ចិត្តហើយពន្យុះឆ្កែរៀងខ្លួនឲ្យដេញឆ្កែបានចិត្តតាំងស្ទុះហេសំដៅទៅព្រោះអើងកងប្រណាំងគ្នាដង្ខៅស្វិតនិងអ្នកបំរើភ្ញាក់ប្រហោងពោះស្រែកយាយមាត់ទាំងរត់ផងលោតផងកិច្ចចូលទីជ្រករៀងខ្លួនមិនបាច់គិតគូរយូរដង្ខៅស្វិតកើតក្តីអាម៉ាស់ចំពោះហេតុការណ៍កន្លងពន់ពេកណាមួយទទួលបានការចាក់រុកបន្ថែមពីអ្នកបំរើផងគាត់ក៏ឆេះដុំតែម្ដងហើយទីបំផុតដង្ខៅក៏សម្រេចចិត្តទៅទារបំណុលពីនាងសុភីទាំងដើមទាំងចុងឲ្យនាងសងក្នុងរយៈពេល7ថ្ងៃជាកំហិតនៅរោងម៉ាស៊ីនស្រូវយុទ្ធយកចិត្តទុកដាក់ខិតខំបំពេញតួនាទីបានល្អគ្រប់ជ្រុងជ្រោយថៅកែពាណិជ្ជពេញចិត្តក៏ដំឡើងឋានៈឲ្យយុទ្ធធ្វើជានាយកឃ្លាំងនេះជាហេតុធ្វើឲ្យមានការច្រណែននិងចងគំនុំពីសំណាក់កម្មករដែលមកមុន4នាក់មួយពេលថៅកែនឹងយុទ្ធត្រឡប់ពីបំពេញការងារឯខាងក្រៅវិញក៏បានជួបគ្រោះថ្នាក់ចោរប្លន់នៅពាក់កណ្ដាលផ្លូវពួកចោរសិតបិទមុខគ្រប់គ្នាពួកវាចាប់លោកពាណិជ្ជចងនៅលើគល់ឈើរុករើឆែកខ្លួនយកមាសប្រាក់យុទ្ធរត់រួចហើយត្រឡប់មកជួយវិញដោយពាក់អាវទិបបំបាំងកាយស្ថិតនៅកណ្ដាលចំណោមចោរបរោះអាវទិបធ្វើសកម្មភាពវាយប្រហារទៅលើពួកវាទាំង4នាក់យ៉ាងពេញទំហឹងក្រុមចោរមើលអ្នកវាយមិនឃើញឡើយពួកវាចលនាវង្វេងក៏វាយគ្នាឯងញាក់ច្រងាប់ច្រងិលទៅដល់សន្លប់រហូតដេករបកទាំងក្រណាត់បិទមុខហេតុការណ៍នេះបង្កើតការភ្ញាក់ផ្អើលកាន់តែខ្លាំងព្រោះចៅសុទ្ធជាមនុស្សបម្រើការជួកម្មករនៃរោងម៉ាស៊ីនស្កិនស្រូវរបស់លោកពាណិជ្ជទាំងអស់គឺពួកវានោះហើយដែលជាកម្មករច្រណែននឹងការឡើងឋានៈរបស់យុទ្ធកាលពីថ្ងៃមុនជនទុច្ចរិតទាំង4ត្រូវបានគេបញ្ជូនទៅតុលាការយុទ្ធបរោះអាវទិបមានគុណសម្បត្តិត្រូវបានថៅកែពាណិជ្ជសូមលើកជាកូនធម៌ព្រមទាំងផ្ដល់ប្រាក់ឲ្យយកទៅស្រុកសងគេហើយនាំភរិយាវិញមកនៅជាមួយតែអកុសលមកដល់ផ្ទះភ្លាមយុទ្ធក៏បានដំណឹងពីអ្នកភូមិថាដង្ខៅស្វិតចាប់សុភីទៅបាត់ទាំងពីព្រឹកយុទ្ធពាក់អាវទិបបំបាំងកាយម្ដងទៀតចូលទៅរំដោះយកប្រពន្ធចេញពីទីឃុំឃាំងក្នុងផ្ទះដង្ខៅហើយដាក់ប្ដូរជំនួសវិញដោយស្ដេចបិសាចជាមិត្តឲ្យទៅជាចាំទីជំនួសយុបយន្តទុនអាត្រៀតដង្ខៅស្វិតស្អិតស្អាងកាយចោះចាក់ទីដំណេកខ្លួនទៅរកចាយចង់នាងសុភីលុះដង្ខៅចូលដល់ទ្វារបន្ទប់ឃុំឃាំងក៏បិទក្រាំងវិញយ៉ាងស្វ័យប្រវត្តិសុភីបែរខ្លួនយឺតមុខស្លេកស្លាំងភ្នែកក្រឡោតក្រឡាប់ចាក់រួចប្រែខ្លួនបន្តិចម្ដងទៅជាបិសាចលិចអណ្ដាតថ្លែស្ដេចបិសាចសម្ដាញ់រិទ្ធលងឲ្យដង្ខៅដល់នៅក្តីផិតភ័យប្រលឹងចុងសក់រួចរៀងចាលលែងហ៊ានធ្វើបាបផងទៀតអ្នកទុនខ្សោយទៅ